stay on. ជំរាបសួរបងចា៎នៅឯអូនចឹងពីកម្មវិធីសម្ដែងរបស់យើងថ្ងៃនេះមានកម្មវិធីមួយមានភាពបាត់មួយដែលយើងចង់ឲ្យក្រុមយុវជនគាត់ធ្វើការណែនាំខ្លួនជាភាសារបស់ជនជាតិដើមរបស់គាត់ចឹងណាចា៎នៅក្នុងការណែនាំខ្លួនហ្នឹងមានឈ្មោះអូនឈ្មោះអីហើយអូនមកពីខេត្តណាអូនជាជនជាតិដើមពីប្រទេសគេហើយបច្ចុប្បន្នអូនកំពុងសិក្សានៅក្នុងសាកលវិទ្យាល័យណាមួយឬក៏អូនកំពុងបង្កើតការងារក្នុងស្ថាប័នណាចា៎បងអូនអាចណែនាំខ្លួនជាភាសារបស់អូនកត់តាមភាសាខ្មែរអូខេតាំងឡាមើលបើអស់ Telegram មកអាយណាន់ម៉ារ៉ាជនឆាត់ក្រឹងដែលតាមវិទ្យាខេត្តរតនគិរីត្រឹមថ្ងៃឯហ៊ានកម្មាទី1000ហឺសកលវិទ្យាល័យភូមិនិតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចត្រឹមថ្ងៃអភិមការហឺអង្គការជនជាតិដើមភាគតិចកម្ពុជាជាមន្ត្រីជំនួយការគម្រោងគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះណាន់ម៉ារ៉ាជាជនជាតិក្រឹងមកពីរតនគិរីបច្ចុប្បន្ននាងខ្ញុំរៀនឆ្នាំទី4ជាជំនាញច្បាប់នៅសាកលវិទ្យាល័យភូមិនិតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចហើយនាងខ្ញុំធ្វើការនៅអង្គការជនជាតិដើមភាគតិចកម្ពុជាជាមន្ត្រីជំនួយការគម្រោងចាសសូមអរគុណ This is day of